โอเคក្នុងវីដេអូនេះខ្ញុំប្រាប់អំពីការ render ថាយើងធ្វើម៉េចឲ្យវាបាន render ទៅជា file video បានណាអញ្ចឹងទី1បើសិនយើង select នៅលើ projector មកដែរថាទៅលើ composition នេះគឺគ្រាន់តែ live show ពេលដែលយើងចុច file ចុច export បាទឃើញមានដែរអញ្ចឹងយើងចុចទៅលើ timeline ចុចទៅលើកន្លែងណាមួយគឺយើងសិតតែមានទាំងអស់ណាឲ្យសំខាន់យើងចុចទៅលើទីតាំងនេះដែលយើងមានពាក្យថា maintain នេះអញ្ចឹងវាអាច support maintain វានេះគឺអាចដាក់ថា HD TV អញ្ចឹងវាគឺ full HD គឺទំហំវាគឺ 1920x1080 ដែលយើងអាចយកទៅបានណាអញ្ចឹងជាទូទៅខ្ញុំយក file ហ្នឹងគឺប៉ុណ្ណឹងឯងគឺ HD ហ្នឹងឯងណាខ្ញុំយកទំហំប៉ុណ្ណឹងឯងប្រភេទ file HD អូខេអញ្ចឹងខ្ញុំ select ទៅលើ timeline ខ្ញុំចុចពាក្យថា file រួចហើយខ្ញុំចុចពាក្យថា export ខ្ញុំយកពាក្យថា render ណានៅក្នុងពាក្យហ្នឹង render add to render ណាអូខេចុចទៅលើវាមកបន្ទាប់ពីបាន add to render ហើយយើងមើលខាងក្រោមនេះកន្លែង timeline យើងពាក្យថា render quick បាទ render quick នេះគឺយើងអាចបានមួយហើយអញ្ចឹងមានក្នុងពាក្យថា render setting គឺ best setting នេះគឺយើងអាចកំណត់ទៅលើទំហំវីដេអូដែលក្រោម1120x1080យើងអាចយកក្រោមហ្នឹងបានឬក៏ប៉ុណ្ណឹងយកបេះមក quality ខ្ញុំយកពាក្យថាបេះហើយចំណែក resolution ខ្ញុំយកពាក្យថា full ចំណែក catch up នេះគឺ read on only បាទហើយចំណែក frame នេះគឺយើងយកអាហ្នឹងអត់មាននេះទេ filter okay ហ្នឹងយកប៉ុណ្ណឹងដែរអានេះគឺយើងយក30 frame មានតែប៉ុណ្ណឹងទេ custom okay ណាគឺទំហំយកប៉ុណ្ណឹងតែម្ដងគេនេះគឺ render ទៅលើ run speed របស់វាគឺទំហំ frame របស់យើងគឺចាប់ទៅតាមប៉ុណ្ណាចាប់ពី0រហូតដល់ ink គឺ1នាទីចុច08វិនាទីនិង1 second អូខេណាដែលយើងត្រូវចាប់អញ្ចឹងយក ok ចំណែកឯ output mollis នេះគឺយើងយកទំហំប្រភេទពួក file ណាទំហំ file ខ្ញុំយកយើងអាចយក avi ឬក៏ប្រភេទ quick time ឬក៏ var ឬក៏អីចឹងទៅតែយើងយកប្រភេទពួកនេះគឺ file ចេញមកគឺច្បាស់ទី1 avi ហ្នឹងច្បាស់តែម្ដងហើយទំហំរបស់វាក៏ធំដែរធំ G ណាគឺយើង render ទៅគឺទំហំឈប់ធំហ่ะហើយយើងយក WAV នេះគឺរៀងព្រាលប៉ុន្តែទំហំមេវាអត់សូវធំទេតែវាអត់ច្បាស់ទេអញ្ចឹងខ្ញុំអាចយកជាលក្ខណៈប្រភេទសំទោសលក្ខណៈដូចជា quick time ខ្ញុំយកជា quick time ហើយ color របស់វានេះគឺយក RGB ហើយក្នុង deep នេះគឺយើងយក color អានេះគឺយើងយកធម្មតាអត់មានយកអីទេ premier អូខេ size ក៏មានកំណត់ដែរអូខេនេះក៏មានកំណត់ដែរខ្ញុំយកអូខេតែម្ដងបាទហើយមួយចំណែកឯ output 2 output 2នេះគឺយើងជ្រើសរើសទីតាំងសម្រាប់វា render បញ្ចូលទៅកាន់កន្លែងណាមួយអញ្ចឹងខ្ញុំចង់ឲ្យវាប្រកាន់ចូលមកកាន់នេះក្នុងអន្តរ ID របស់ខ្ញុំរួចហើយទៅខ្ញុំឲ្យវាចូលមកកាន់ video pro ហើយខ្ញុំចូលមកកាន់ event linux នេះគឺខ្ញុំឲ្យវា run ទៅលើកន្លែងហ្នឹងហ្មងអូខេណារួចទៅខ្ញុំជើ save រួចហើយយើងចុចពាក្យថា render បាទ render ហ្នឹងវាចាប់បាន run ទៅអញ្ចឹងខ្ញុំសូមបញ្ជាក់ផងការ render នេះលឿនឬក៏យឺតអ
ាស្រ័យទៅលើ CPU computer RAM របស់ computer និង processor បើណេថាប្រភេទ computer ហ្នឹងវារ៉ានលឿន speed ប៉ុណ្ណាទៅតាមហ្នឹងអញ្ចឹងសម្រាប់ computer របស់ខ្ញុំនេះគឺវារហូតទៅដល់4ម៉ោងទើបអាច render បានបាទនេះយើងឃើញនៅក្នុងនេះគេដាក់ចាប់ដើមនេះ4ម៉ោង21នាទីគេថា4ម៉ោង21មីនិតបាទនៅក្នុងហ្នឹងគឺវានឹងបញ្ចប់អញ្ចឹងវាអាចលើសនឹងបន្តិចឬក៏អាចក្រោមនឹងដែរទៅតាម RAM ឬក៏ CPU ទៅលើហ្នឹងណាអូខេអញ្ចឹងយើងរងចាំវា render សិនទៅអូខេឥឡូវវាដើរបានដូចជាជាង 10% ហើយឥឡូវយើងរងចាំវាសិនទៅតោះអូខេបន្ទាប់ពីយើងrender អស់ដូចជាយូរម៉ោងណាស់ហើយចាប់ពីម៉ោងយើងពេលវេលាយើងចាប់ដើមណារហូតមកដល់ឥឡូវល្ងាចម៉ោង6ហើយណាទើបវាចប់អញ្ចឹងយើងគិតមើលបើនិយាយចំទៅ RAM ខ្ញុំទំហំប្រពន្ធណាស់ដែរហើយ CPU ខ្ញុំប្រភេទCore i5 ចំនួនទី7ហើយ VGA ដាច់ទៀតបាទនៅតារ៉ាន់ជាមួយនឹង render ជាមួយនឹង After Effects U ទៀតណាអ្នកទាំងអស់គ្នាគិតមើលប៉ុណ្ណឹងអញ្ចឹងសពលភាពក្នុងការ render After Effects នេះគឺប្រភេទពួក cache desktop ទៅអាច render ស្រួលហើយវាអាចលឿនជាងនេះប្រភេទ CPU យើងអាច upgrade VGA ដាច់បានអញ្ចឹងណាបាទ laptop វាមិនអាចលឿនជាង desktop ទេ desktop គឺយើងអាច upgrade ទៅយើងអាច upgrade VGA ដាច់ទៅដើម្បីវា render វិញលឿនហើយ upgrade RAM អញ្ចឹងណាអូខេឥឡូវយើងចូលទៅកាន់កន្លែងយើង render ខ្ញុំបានផ្ទុកនៅក្នុងអីគេនៅក្នុងនេះមែនទេ video pro ក្នុងនេះមកខ្ញុំមាន video មួយនេះអូខេអញ្ចឹង video របស់ខ្ញុំហ្នឹងមានតែនេះ maintain ខ្ញុំ render ចេញនេះនេះទំហំ G វាយើងឃើញឡើង 8G ណាវាធំមែនតែនសម្រាប់ខ្ញុំគឺវាធំមែនតែនណាបាទតែប្រភេទ file គឺ mu ណាប្រភេទ mu នេះយើងឃើញណាបាទអញ្ចឹងវា render រៀងយូរបន្តិចហើយអូខេអញ្ចឹងខ្ញុំអាច play វានៅលើ quick time mu ហ្នឹងអូខេយើង play សារបងមកហើយខ្ញុំដាក់ don't show yesโอเค render play ok យើងឃើញសែងសូរិយាវីដេអូអីគេសូមជូនយ៉ាងទៅសេរីសួស្តីអា22អូខេថ្ងៃសុក្រទី12ខែមេសាឆ្នាំអូខេកន្លែងនេះយើងអាចដាក់វារៀងយឺតជាងនឹងតិចតែយើងនៅក្នុងមិចនៅក្នុងវីដេអូមិចយើងអាចបន្ថែមវាទៅលើនឹងបានអញ្ចឹងបញ្ហាមួយទៀតយើងចង់ឲ្យវាមាន color ក៏បានចង់ឲ្យវាអត់ color ក៏បានស្រេចចិត្តទេយើងចង់បាននៅក្នុង After Effects យើងអាចកំណត់ឲ្យវាមាន color ឬអត់ color បាននៅក្នុងហ្នឹងណាអូខេខ្ញុំចូលមកកាន់អានេះមកព័ត៌នេះដូចជាអសអីខ្ញុំ render ចេញសិនក្នុងរូបភាព
โอเคนะรูปภาพนั้นโอเคអញ្ចឹងបើសិនអ្នកនរគ្នាចង់ឲ្យវាបាត់ទៅលើការ color effect អញ្ចឹងណាចូលទៅមើល effect transform change okay matter panel នេះមកនេះវា color ហើយនៅក្នុងរូបនេះវាមាន color ស្រាច់ហើយតែអ្វីដែលវាមានបញ្ហាគឺហើយចំណុចមួយនេះគឺដូចជាមាន effect ខ្ញុំចូលទៅមើល effect មើលអូខេអូខេណាវាមាន effect ខ្ញុំបិទ effect នេះសាក់មើលអូខេណាអញ្ចឹងយើងបើសិនជាយើងចង់ឲ្យមានរូប color អត់ចាំបាច់នេះទេគឺយើងបិទនៅក្នុងនេះនៅក្នុង effect នេះខ្ញុំនឹង screen shot ឲ្យយើងមើលតែម្ដងអូខេខ្ញុំនឹង screen shot ឲ្យយើងមើលអីណាអញ្ចឹងខ្ញុំចូលមកអានេះនេះនេះនៅត្រង់ចំណុចកន្លែងនេះដែលខ្ញុំចង់ឲ្យយើងកំណត់នេះយើងបិទអានេះយើងបិទ fx នេះនៅឡាយចំណុចក្រហមខ្ញុំគូសហ្នឹងយើងបិទ fx ហ្នឹងទៅវានឹងបានរូប color បែបនេះណាអញ្ចឹងបងប្អូនទាំងអស់នេះចង់បាន color យើងអាចបិទកន្លែងហ្នឹងមកយើងបាន color មួយណាវីដេអូហ្នឹងគឺ color តែម្ដងអត់មានអដែងណាសោះខ្មៅទៀតទេណាបើសិនយើងចង់ render ទៅលើកន្លែងហ្នឹងបាទអញ្ចឹងយើងអាចបិទទាំងអស់មកឧទាហរណ៍ថាឥឡូវខ្ញុំត្រូវការរូប color ទាំងអស់អញ្ចឹងយើងអាចយក color ទាំងអស់មកមានអីពិបាកបាទអូខេចែកចិត្តយើងចង់បានតើមានអីពិបាកមិនអញ្ចឹងអូខេណាកន្លែងហ្នឹងខ្ញុំចូលទៅកាន់អាហ្នឹងមកខ្ញុំចូលទៅកាន់ effect នៅខាងលើនេះបើសិនយើងយកនៅឈើលើបើសិនយើងឈើទៅលើនេះโอเคខ្ញុំចូលទៅកាន់មកយើងបាត់ផ្ទាំង effect ណាយើងចូលទៅកាន់មកយើងយក effect preset នេះខ្ញុំយកអូខេមានណាទាំង view window និង effect control អូខេណាកន្លែងនេះអញ្ចឹងបើសិនជាបញ្ហាកន្លែងនេះយើងអាចចូលមក effect control រួចហើយទៅខ្ញុំបិទអានេះចោលដែរណាបាទរៀន slow បន្តិចខ្ញុំ run speed លើវាប៉ុណ្ណាដែរខ្ញុំមើលសិនគេចឹងខ្ញុំបិទអានេះចោលខ្ញុំបានវីដេអូមួយតែគាត់ថាយើងចង់ឲ្យវានេះណា wow រ៉ានទៅលើ Adobe ឡើង 8G រត់អត់ឈ្នះទៀតអូខេណាអញ្ចឹងអានេះខ្ញុំselect លើ effect control នៅក្នុងចំណុចកន្លែងនេះណាអូខេយើង select យកចែនៅក្នុងហ្នឹងយើងអាច select យក effect control មួយសម្រាប់នេះយើងចូលមកគូសសិនមកអូខេណានេះនៅក្នុងហ្នឹងយើង select យក effect control កន្លែងនេះបាទចុចទៅលើ effect control មកទៅពេលដែលយើង select ទៅក្នុងនេះឧទាហរណ៍ថាយើង select នៅត្រង់ចំណុចវីដេអូទី5នេះប
là nè ai mấy thì phải nên chấm nhưng thử select show mà hóa dân show thì can affect control nè nè thì phí ok thì mua thì hò cho nó nè mùi thấy dân bật nơi phần ông lại nắng dân show mà can video thì phải nên máu ok nè dân show máu dân bật nó trong chùm lại lại nè nè dân bật nơi trong chùm lại lại nè mua máu cu mùi tiết dựng bên FX à trang chấm lại cái này nè nè dựng bên FX cái này đang mua mà nè FX nè FX những vị thân là đôi giày này chân nè đôi giày này chân ta còn dựng bắt bên này cái nè bắt này cái đang chào mà bắt FX cái này đang máu dương nâng từ tua ban video mới là bên khổ lơ chân dương ai chơi chỉ là cái nạn khổ lơ của ban dương ai chơi chỉ nẹo chỉ là cái nạn ở sổ mai của ban sẽ chất dương trong ba đây nè chúng nhầm render mấy cứ soft mà chúng ta họ thành nhầm trong flash đồ này tới chỉ còn lỡ chúng ai flash đồ bị bán được không này máu rồi tới nhầm bật ai phải máu về màn máu rút còn lỡ tạm rồng nè ok chúng những ai flash đồ đồ mua đồ mua chẳng hết ok nè trụ máu rồi tới dương flash đồ nữ trong chùm nội ai phải nhí cứ bật chào tạm rồng ok nè màn mua tiền hỏi trụ một căn này vĩnh hai tới dương select giờ này máu bật FX 10 tiết select complete nhá select từ rút rút hiếp á thì tăng rút hiếp để dương này à rút laser 30 vậy nhá na dương châu mà nắng á complete cho xóa dương mưa mưa nhom phơ phóng nó giật à về để phơ khuôn này à nó qua khuôn này giật chết hết nè ok nè dương select giờ rút hiếp trong máu dương bật rút đấy select giờ rút hiếp plan holder nó không plan holder đi thử bật không tripton nè ok nè bật ra ai phải bật tiếp tục nắng người dân ban tụ ban này rút color tạm rồi nè ok chân là nếu dân bật máu dân ban rút color mùi tiệt nè ok dân ban rút color mùi tiệt hói ok nè chân một sân nên nè nó không nên chọn ban chỉ là cái nào rút color thưa tam nhau máu ok chân nhầm chập đào thưa đồ mũi của video nếu vì mưa tới đinh clay đây của nhau mà pass vì đồng bây giờ render vì riêng smooth tí chứ nè riêng lươn tí chứ nè và ok chấm cho ba rút lỡ hỏi nhìn khơi như nè và hãy rút lỡ hỏi nè ok và anh chật rùi hỏi và nó không bị phịch nhí nhưng bật FX như máu rồi tới ba rút lỡ tiết hỏi nhầm châu ta đi mùi tiết render nhầm bật FX như mùi tiết và chỗ mà đi máu lên đấy bật ở ai phải nhị đá nhưng mà rút color mới đi ok yes sir ok rút trong cái đó mình ấy từ pra thế vì sắp đã plugin nhưng xăm anh thôi mà nè chẳng hết nè ok chẳng bằng chọc này không ca này hả nhưng ai cái render bán chẳng môn là dương thư ấy dương thử mơ video chọc chọc sân nhằm dương ở chọc đang thư bờ nên ngọt này ọt mơ ở chọc sân tê chẳng thư bia của bạn tịch chẳng ở tìm mũi dương thử mơ ở chọc sân video nắng mơ ở chọc mà đoàn video hóa dương mơ dù hóa dương ở si dương chọc để khu này dương chôn chăm được luôn này nhé có màu giờ dương sốc chất ai giờ mơ tầm bốn người dung tích và to má dương
រៀនធ្វើខ្លួនឯងតែរនដាក់ខ្លួនឯងតែធ្វើម៉េច design ទៅលើ project ហ្នឹងហើយទី1ទី2យើងត្រូវព្យាយាមមើលវីដេអូឲ្យបានតិចពេលដែលយើងភ្លេចមើលវីដេអូបានតិចកុំឲ្យមើលថាធ្វើបដាមើលបដាយើងហ្នឹងយើងអត់ចងចាំទេបានតែថាយើងធ្វើទៅតាមវីដេអូវិញទេយើងអត់យកបាយកំណត់ដែលយើងបង្កើតដោយខ្លួនឯងអញ្ចឹងណាអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអំពីការ render និង edit ទៅលើ project ណានេះគឺជា project ក្បាលដំបូងឯងនៅមាន project បន្ទាប់ហ្នឹងទៀតអញ្ចឹងខ្ញុំជ្រើសរើសយក project សម្រាប់ក្បាលវីដេអូគឺក្បាលដំបូងហើយមានវគ្គបន្តទៀតតែវគ្គនេះយើងសូម slash ត្រឹមហ្នឹងសិននឹងប្រហែលជាអាចចូលឆ្នាំខ្មែរហើយឬក៏ខ្ញុំនឹងព្យាយាមពេលណាដែលខ្ញុំតេខ្ញុំអាច record បានខ្ញុំ record បន្តទៀតក៏មានដែរអញ្ចឹងបើយ៉ាងយ៉ាងយូរគឺចូលឆ្នាំខ្មែរហើយប្រហែលជាអាចចូលក្នុងថ្ងៃទី20ឬក៏ដាច់ខែអញ្ចឹងព្រោះថាខ្ញុំមានកិច្ចការនៅកន្លែងធ្វើការដែរណាអូខេមានការងារនៅកន្លែងធ្វើការវាមានច្រើនដែរអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹង